RFI ពលករខ្មែរដែលទៅធ្វើការងារនៅប្រទេសម៉ាឡេស៊ីចំនួន75នាក់នៅថ្ងៃសុក្រនេះត្រូវបានអាជ្ញាធរម៉ាឡេស៊ីឃាត់ខ្លួននិងកំពុងធ្វើការស៊ើបអង្កេតបន្តដើម្បីសម្រេចថាតើត្រូវបញ្ជូនមកប្រទេសកម្ពុជាវិញឬត្រូវបញ្ជូនឡើងតុលាការការឃាត់ខ្លួនពលករខ្មែរនៅពេលនេះបានធ្វើឡើងបន្ទាប់ពីអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃម៉ាឡេស៊ីចាប់ផ្ដើមប្រតិបត្តិការឃាត់ខ្លួនពលករបរទេសធ្វើការខុសច្
ដោយសារតែការបោះឆ្នោតនៅថ្ងៃទី14កក្កដាចាប់តាំងពីអាញាធរម៉ាឡេស៊ីផ្ដើមប្រតិបត្តិការមកទល់ថ្ងៃនេះក្រៅពីការឃាត់ខ្លួនពលករខ្មែរប្រមាណ 780នាក់នោះមានពលករខ្មែរចំនួន 30នាក់រួចទៅហើយដែលស្ថានទូតកម្ពុជាប្រចាំនៅម៉ាឡេស៊ីផ្ដល់កន្លែងឲ្យស្នាក់នៅក្នុងស្ថានទូត ចំពោះពលករទាំងនេះស្ថានទូតខ្មែរកំពុងសម្របសម្រួលដោះស្រាយជាមួយអាញាធរម៉ាឡេស៊ីដើម្បីរៀបចំមេតភូមិនិវត្តន៍មកកាន់កម្ពុជាវិញលើពីនេះក្រសួងការបរទេសកម្ពុជាក៏បានណែនាំឲ្យស្ថានទូតរបស់ខ្លួនត្រៀមជួយពលករពលករនេះតាមលទ្ធភាពដែលអាចធ្វើទៅបានជាមួយគ្នានេះក្រសួងការបរទេសនៅថ្ងៃនេះដែរក៏បានប្រកាសឲ្យដឹងដែរថាស្ថានឯកអគ្គរដ្ឋទូតនិងស្ថានកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសមួយចំនួនដែលកម្ពុជាបានបញ្ជ
ដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ក្រសួងការបរទេសបញ្ជាក់ថាស្ថានទូតនិងស្ថានកុងស៊ុលកម្ពុជានៅប្រទេសថៃវៀតណាមឡាវភូមាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីចិនជប៉ុននិងកូរ៉េខាងត្បូងបានជួយសង្គ្រោះស្វែងរកភាពស្របច្បាប់និងជួយបញ្ជូនពលករកម្ពុជាមកប្រទេសវិញជាបន្តបន្ទាប់កិច្ចអន្តរាគមន៍នេះ បានធ្វើឡើងបន្ទាប់ពីពលករខ្មែរប្រឈមនឹងចំណាត់ការផ្លូវច្បាប់របស់ប្រទេសទទួលឲ្យធ្វើការងារការបំពេញផ្សេងៗពីសំណាក់នយោជកការចាញ់បោកមេខ្យល់ទៅធ្វើការនិងទៅរៀបការជាមួយបរទេសរងគ្រោះដោយការជួញដូរមនុស្សបញ្ហាសុខភាពដោយទទួលរងនៅការងារដល់លំបាកនិងករណីបាត់បង់ជីវិតដោយគ្រោះថ្នាក់ការងារជាដើម តាំងតែពីថ្ងៃពុធរហូតដល់ថ្ងៃព្រហស្បតិ៍មិញប្រធានអនុប្រធានគណៈបក្សសង្គ្រោះជាតិបានចាក់ចេញពីប្រទេសកម្ពុជាដើម្បីទៅជួបលោកសំរងស៊ីនៅក្នុងទីក្រុងហុងកុងលោកស្រីកែសវណ្ណរតតំណាងរាជគណៈបក្សប្រឆាំងបានបង្ហើបប្រវិជ្ជបារាំងអន្តរជាតិនៅព្រឹកមិញថាការជួបគ្នារវាងថ្នាក់ដឹកនាំបក្សប្រឆាំងនិងលោកសំរងស៊ីជាជំនួបក្រៅផ្លូវការពោលគឺជាជំនួបសួរសុខទុក្ខគ្នាតែប៉ុណ្ណោះសូមស្ដាប់វ៉ាន់ស
ជាតិឱកាសដែលយើងអាចជួបគាត់បាននៅជិតៗហ្នឹងក៏នាំយើងទៅអាចថាយើងជឿទៅស្រុករាំងឆ្ងាយអញ្ចឹងទៅអញ្ចឹងម្នាក់ម្នាក់គេដឹងមិនដឹងថាគាត់ជឿមកហ្នឹងគេចង់ជួបគាត់តែដល់ស្មារតីដូចគ្មានផែនការអីផងលោកស្រីកែស្វណ្ណរតបានបញ្ជាក់បន្ថែមទៀតថាការជួបគ្នារវាងថាដំណងគណៈបកសង្គ្រោះជាតិនិងលោកសំរងស៊ីដែលជាអតីតប្រធានរបស់ពួកគេនេះគឺគ្មានការចាត់តាំងរបស់គណៈបកឡើយនិយាយឲ្យខ្លីគឺជាការទៅជួបជាលក្
ហើយលោកស្រីក៏បានបញ្ជាក់ថាលោកស្រីមិនបានដឹងទេថាតើពួកគេទាំងនេះជួបគ្នានៅថ្ងៃណាក៏ប៉ុន្តែលោកស្រីគិតថាអាចជួបគ្នាភ្លាមៗតែម្ដងបន្ទាប់ពីពួកគេទៅដល់ទីក្រុងហុងកុងនោះ អ្នកតំណាងនេះនឹងជាប្រធានគណៈកម្មការទី8នៃរដ្ឋសភារបស់គណៈបកសង្គ្រោះជាតិរូបនេះក៏បានអះអាងថាជំនួបនេះក៏មិនជជែកនិងសម្រេចការងារណាមួយដែលជាប់ពាក់ព័ន្ធនឹងគណៈបកប្រឆាំងនោះដែរ
ខណៈដឹកនាំគណៈបកសង្គ្រោះជាតិដែលបានចេញទៅជួបលោកសំរង្ស៊ីនៅឯទីក្រុងហុងកុងរួមមានជាអាចលោកកឹមសុខាប្រធានគណៈបកលោកអេងឆៃអៀងលោកស្រីមួយសុខួរលោកប៉ុលហំដែលជាអនុប្រធានគណៈបកនិងមន្ត្រីចាន់ខ្ពស់មួយចំនួនទៀតដូចជាលោកអ៊ូចាន់ដិតនិងលោកហូវ៉ាន់ជាដើមជំនួបក្រៅផ្លូវការបើតាមការអះអាងរបស់មន្ត្រីគណៈបកសង្គ្រោះជាតិនេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋសភាជាតិដែលមានតែតំណាងរាជគណៈបកប្រជាជនកម្ព
លោកសំរងស៊ីបានលើកឡើងថាជំនួបរវាងថ្នាក់ដឹកនាំគណបកប្រឆាំងនិងលោកសំរងស៊ីមិនមានអ្វីខុសទោសនោះទេព្រោះថាវិសោធនកម្មថ្មីនៃច្បាប់ស្តីពីគណបកនយោបាយមិនទាន់ចូលជាធរមាននៅឡើយ ជុំវិញការកែច្បាប់ថ្មីនេះក្រុមអ្នកតំណាងរាជគណបក្សសង្គ្រោះជាតិទាំង53រូបក៏ក្រួងថ្វាយលិខិតទៅកាន់ព្រះមហាក្សត្រនៅចុងសប្តាហ៍នេះដើម្បីសូមព្រះរាជអន្តរាគមន៍ពីព្រះអង្គកុំឲ្យឡាយប្រហោះទៅលេខាលើវិសោធនកម្មច្បាប់ស្តីពីគណបក្សនយោបាយនេះអាចទទួលថាគឺជាទឹកចុងក្រោយហើយនៃការខិតខំប្រឹងប្រែងរបស់គណបក្សសង្គ្រោះជាតិដើម្បីទប់ស្កាត់វិសោធនកម្មច្បាប់ដ៏ជំរងចម្រាស់នេះមិនឲ្យប្រកាសចេញប្រើប្រាស់
บังฮารูพีมุ่ยจำนวนตามบันไดสังคม Facebook บังฮันปีกาจับได้ระเวียงโลกนั่งลูกกำศข้าประเทศกนาปะสังครูจีดปัจจุบันได้รูพีเตียงนี้นั่งเตะเจ้าในเตลขามกนี้ตามคลำซ่าในฉบับสตรีปีกนาปะนโยบายได้เติบแต่กายปลายทำให้กองปงแต่ทัดนักหน่งได้ประสบพีลูกซ้ำแรงซีบานสเซธารูปเตียงนี้ เกมันเอาไปปราบพระหรือยกเตะบัดตังเตี้ยในขนมปฏิกรรมปุจีนนาเฮียนบัญชีรูปนามวยแบบนี้หนึ่งเมียนโตยุงตามฉบับทำไมประชังซอมแรงสีทวลางตามบัญชีหนแสนนี่ประตามสำเนรบาลุกซอมแรงสี ประชีพปรวัตในรุ่นในอาเกบดิงซอจำนวนปรำปีกรุษาในแต่มันพร้อมจะเจ๊งกึดหมกดาลไทยติดดับบวนกะกระดานนี่บรรทออปีประชีพปรวัตบวนร้อยแปดสับกรุษาบันเรือเจ๊งเตยกันหลายทำไมการมันพร้อมจะเจ๊งระบอบประชีพปรวัตปรำปีกรุษานี่คือได้ทราบแต่ปวดความเตรียมเตี๋ยสำนองบันแทมหรือสำนองจ่าดามีนสลับจำนวนมวยปอนบุญร้อยดอลลาร์ขนมมวยแมดกระเรแต่อันยาท้อเป็นจะทาปัญหานี้ กรมหุ่นนั่งประชีพปรวัตบานจะใจขี้นี้นั่งดัสไรขี้นี้อ่ะหายสมสดับตั้นกำจันพิษนาเนี่ยใส่ชมสักกงอายุ67ปีปรวัตมือรุกนั่งจำนำประชีจนปรำปีกรุษาเซิงเตี้ยได้มันปลอมเรือเช่นมันพระวิชุบารังแท้กาจะใจงามมวยอาเธอเตอร์บ้านลูตราแต่ก็ตัวบ้านสมนองซ้ำซอบจึงนี่ได้อาติงเตียมวยบ้านซ้ำร่มสำรับสมาชิกดับเนี่ยในกรุษาดอกบกวดเนี่ยใส่สังคมแท้กรมหุ่นจะปนอาราการว่านั่งดัสไรไอ้บ้านซ้ำซอบเตอร์ตามเอาไว้ได้เนี่ยใส่จังบานปรุงเนี่
ក្មេងកាប្រាច់ចរន្តអគ្គិសនីនឹងទឹកនោះទេផ្ទុយទៅវិញការប្រើប្រាស់ក្មេងកាបងថ្លៃថែមទៀតដោយឡែកលោកខៀវប៊ុនធឿនអ្នកលក់បាយនិងម្ហូបអាហារនៅអគ្គិបុដិញកំពុងតែរើឲ្យវ៉ាន់ចេញពីផ្ទះដែលធ្លាប់រស់នៅ20-7ឆ្នាំទៅស្នាក់នៅផ្ទះជួលជាបណ្ដោះអាសន្នឲ្យដឹងថាការដែលក្រុមហ៊ុនឲ្យតម្លៃ1,400ដុល្លារក្នុងមួយម៉ែត្រការ៉េគឺសមរម្យអាចទទួលយកបានតែយ៉ាងណាក៏ដោយលោកនៅតែមានក្តីអាឡោះអ
ទីតាំងទាំងអស់ដល់ប្រជាពលរដ្ឋដែលរស់នៅអគិបុឌីផងដែរគរុមលឹកផងដែរថាពលរដ្ឋដែលសម្រេចរើចេញបានព្រមព្រៀងលក់បន្ទប់ស្នាក់នៅរបស់ពួកគេទៅឲ្យក្រុមហ៊ុនក្នុងតម្លៃ
ការប្រគំតន្ត្រីសិល្បៈបុរាណនេះពេលនេះបានបង្ហាញនូវភាពអឡោះអាល័យសំណង់ប្រវត្តិសាស្ត្រដែលទ្រុឌទ្រោមមុននឹងមានការវាកំទេចចោលនេះពេលខាងមុខលោកតាកុងណៃសិល្បករចាប៉ីដងវែងដែលធ្លាប់រស់នៅក្នុងអគារបុឌិញបានថ្លែងពីអារម្មណ៍ផ្ទាល់ខ្លួនបន្ទាប់ពីសម្រាប់ការប្រគំតន្ត្រីបុរាណថា សុំលីហើយបុឌិញខ្ញុំថាបុឌិញដែលឆ្លប់បានជួបបុឌិញហ្នឹងណាឥឡូវហ្នឹងក៏ខ្ញុំក៏សុំលីបុឌិញទៅវិញដែរគឺថាវាបាត់បុឌិញគឺខ្ញុំបានរកពរៀបថាលីហើយបុឌិញប៉ុន្តែបុឌិញវាខ្លាចទៅជាអាគារថ្មីទៅទៀតមិនមានលីហើយបុឌិញហ្នឹងសັບសូនគេហៅថាសັບសូនបាត់បងទេវាបាត់ជួបុឌិញក៏ប៉ុន្តែមានអាគារដើម្បីតំណាងនោះកន្លែងបុឌិញនឹងទៀតអញ្ចឹងក៏សុំបងប្អូនជនរួមជាតិយើងទាំងអស់ ก็สมัยนี้จะเรียกสบายครับบัดบุตรดิ้งเป็นเมียนอาเกียดำลางบุตรดิ้งย่อมเสียเนี่ยจะไปก่อซอลมาหากรุงในขยงก่อเพื่อเมียนกาสบายเรียนได้เป็นเมียนมาตุกบุตรดิ้งนั่งเล้าก็มันบ้านเราอยู่มันเราเชื่อบ้านสมเรียบคือเท่าแต่คุยคัดเท่าแต่เวเนสเท่าแต่บะใบบางจังคือเท่าดีค่ะไว้บุตรดิ้งนั่งเจ๋งกับไม่ฟังสองที่อาเกียทำไม ดูชมบ้านเฉลี่ยปีทางด้านก่อนมันเลยยังทะเลาะหมัดทอดให้ผู้สลับไปมอมูลคนนี้แล้วนั้นก็เขาบัดบดดิ้งกิเมียนอาเกียทำไมผู้สลับไปดูชมบ้านวันคืนจะนำกระไรเซ็งเซียบ้านอะยังส่งเรียนทะเลบ้านชุบบดดิ้งผู้บดดิ้งเกิดเจ้ารู้รู้เจ้งสร้างอาเกียทำไมจึงเหยียบมองในยีปีที่ สัตว์กรอยกาดบรรจุดับบันประสาทสมบูรณ์ไปก็ขนมบัญชีเป็ดเตกพรปีพบลูกดังนั้นเตรียมจำเฟอร์ในทางไอจันติดับปรำปีสัปดาห์คราวนี้ตามกลุ่มร่วมพิธีนี้เตรียมประรบล้างในขนมปะเวนเป็ดหุบเวลาทันเชียดโอลิมปิกดังมีการจูรุมปีประมุกดักนอมรัฐบาลก็ลงนโยบายมนตรีหุ่นสายนังแผดเยี่ยพร้อมแต่งมนตรีจอนขบุชิจารุปเตียดขณะกรรมการเรียบจำบานปันสมันธาหนึ่งมีมนุษย์ประหารจีประมวยปอนเนี่ยจูรุมในขนมกรรมวิธีนี้ยื่นสดับเองกิมฮง แนวโจรมประหารเชียประมวยปอนเนี่ยนี่คือเชียจำนวนมวยเตรียมเชิญเอาโจรมซ้อมสลับหนึ่งตุ่มห้มระบบสตาร์โอลิมปิกหายปูเกตอย่างนี้คือเชียอยู่บนมหาชนหนึ่งกองกำลังประดับอาวุธเชียดเดิมในขนมปฏิการนู้นหนึ่งมิ้นการตุงสกอหนึ่งการเลือกล้างปีประวัติประสาทรวมแตงสวัสดิการดับบรรจอประสาทสมบูรณ์ปริกกุกแต่ขนมบัญชีเป็ดแต่กระพรปีพบโลกนี้บัดตามการคู่บัญชีระบาดลงปัดจำร้านอาแกะเลขาธิการกันนักกรรมธิการชิดโอลิมปิกกัมพูชีลงวัดจำร้าน มันอ่างทาปิธีนิทวรานในขนมรูปเพียบมวยอย่างอัฐอัฐอมโดยการในรัฐบาลริบจอมปิธีออบอซาโต้การดับเบิลโจปราสาทแปรวิเฮียเชียสมัดไปเตกพรปิพบโลกในขนมชนามปีปอนดับประไม่เองเชียงรายการน้องเนอปราสาทแปรวิเฮียต่อแต่มาดองรัฐบาลก็มาริบจอมปิธีนี้เนยตินุได้จมปัวปราสาทสมบูรณ์ไปกกเว้นบาตามกลมร้องอัญญาโทก็โครงริบจอมปิธีมวยเนอปราสาทต่อแต่มาดองตายมันตอนกำหนดไง สมัญจะทาปราสาทสมบูรณ์ปรกกตรบาลจบบัญชีเจียสมบัติไปแต่กระพรปีพบโลกในขนมไก่ประจุมขณะกรรมธิการไปแต่กระพรปีพบโลกในตีกรงกราโวประเตโปล้นการปิดไงตีประไม่กักดานี่คือเจียปราสาทที่ใบห้าวดับบรรจุเจียสมบัติไปแต่กระพรปีพบโลกกลายปีปราสาทองโกวัดดับบรรจุในไงตีดับบุญไข่ธนุชนะมวยป้อนปรำบุญรอยไก่สปีนั่งปราสาทแปลวิเฮียดับบรรจุในไงตีปรำปีไข่กักดาชนะปีป้อนปรำใบกลายกาดับบรรจุในห้ารัฐ ทับพิบ้ากับบ้าบ่มพ่ออันมีประกาศตุงสกอดำใบชิกาอบอ้อในตุเตียงประเทศพองได้ ปีปอพลัตพาลน้อมจะน้อมจูนังขาดมวยพลัตพาลมวยกัมพูชีเลติดับปรามดาวแทนติดับประไม่แคบธนูชนำปีปอนดับประปีขังมุกในมิชามดลกาเป็ดปีปอได้หนึ่งเรียบจำจิเลกนักกรมรัฐสังดาอันระเชียดนี้เตรียบจำในประกาศสำคัญโดยเชียเวติกาสเดปิกาวินิจุกหนึ่งธุรกิจเสกฮาสลาสเดปิกาชมรุนสกรรมอภิปินิจกรรมจุมลูปินิจกรรมหนึ่งกัมพูชีชหัตเลคาเลกัสัญญาปินิจกรรมหนึ่งวินิจุกเจดามกุจมีจุนทากรบํานองในปีปอ นี่คือขนมกลบํานองจุมรุ่นสกรรมอภิปินิจกรรมนังวินิยุกในกัมพูชีพิเศษจุมรุ่นการน้อมเจ้งดังใบรุ่มจำนายดาวกับอภิวัตเศรษฐกิจ ยังส่งเหยื่อมาชมในจูนปีปอดอเมริกันตระเชิดวินาดองประดามในยีปีในขนมปีที่บนเจ็ดบารังไทยติดดับบุญกับกระดานนี้ที่เฮียนอเมริกหนึ่งลูกโดนัลด์ทรัมป์เรียบบานบารังอันเชิญจูพิวเกติยูสำหรับขบวนพิวหะเยตรายูที่เนวิเทชั่นเอลิเจตกรงปารีกับประดาเกติยูดาที่เฮียนอเมริกคือดับใบรุมละคุเมรอยชนำในที่เฮียนอเมริกโจลช่วยบารังหนึ่งอังเล่ขนมสังครีมลูกเลือกตีมวยในทวีปเอรบประเทศที่เฮียนประมาณใบปอนปรำปีรอยเนี่ยยืนห้องในอุทธรณ์พิกจะเชื่อมวยรอยกระ
dưỡng bàn chô rùm ọp ớ thay bần chết bà răng. Chúng vinh bà tất cả này lúc này nâng bàn sạp căn tay lùm ớt nâng nông mê tì bà tất cả bà chăm thay bà dưỡng nếp bàn tích tiết ní đài miền bạc ăn trả cung bì prum xin xô lì nà. Xâm rạp bà chếp chân bà răng nâng thay tì đạp buôn cả cả đà ឆ្នាំនេះផងដែរក៏ដូចជាតទៅខាងមុខនិងមិនមែនត្រឹមតែជាថ្ងៃបុណ្យជាតិប៉ុណ្ណោះទេតែវាជាថ្ងៃដ៏សោកសៅមួយផងដែរពីព្រោះវាជាថ្ងៃរំលឹកខួបភវរកម្មនៅទីក្រុងនេះកាលពីយប់ថ្ងៃទី14កក្កដាឆ្នាំទៅមិញនៅពេលនោះភវរៈជនបានបើកឡានធំបុកវងមនុស្សដែលកំពុងតែប្រមូលផ្ដុំមើលកម្មជ្រួចអបអរសាទរបុណ្យជាតិបារាំងដែលបានបណ្ដាលឲ្យមនុស្សបាន86នាក់បានបាត់បង់ជីវិត នៅលងិចនេះក្រោយពីបញ្ចប់ពិធីភ្ជុហយាត្រាបុណ្យជាតិនៅប៉ារីសលោកប្រធានាធិបតីអេម៉ាណូអែលម៉ាក្រុងនិងធ្វើដំណើរទៅកាន់ទីក្រុងនេះដើម្បីចូលរួមរំលឹកពិធីខួបជន់រងគ្រោះលោកឆាយលឹមឈៀងនិស្សិតខ្មែរដែលកំពុងតែសិក្សានៅទីក្រុងនេះដែលជាអ្នកឋិតនៅហេតុការណ៍ផ្ទាល់ភវរកម្មឆ្នាំទៅមិញបានប្រាប់វិទ្យុបារាំងអន្តរជាតិថានៅថ្ងៃនេះ ហេតុការណ៍នេះបានធ្វើឲ្យលោកបង្កើនការប្រុងប្រយ័ត្នហើយលីលំផងដែរជាមួយនឹងការភ័យខ្លាចជាពិសេសនៅពេលធ្វើដំណើរឬពេលនៅក្នុងវងមនុស្សច្រើនសូមស្ដាប់លោកឆាងលឹមឈៀង មកដល់ឥឡូវហ្នឹងគឺអារម្មណ៍នៅតែគិតដល់ហេតុការណ៍ដែលកើតឡើងដូចនៅក្នុងផ្នែកនៅឡើយទេសម្រាប់ខ្ញុំអ្នកជួបហេតុការណ៍ផ្ទាល់គឺប៉ះពាល់ពីព្រោះចាប់ដើមមកខ្ញុំចេះប្រុងប្រយ័ត្នទីទៅគឺខ្ញុំគិតថានៅកន្លែងណាក៏ដោយតាំងពីខ្ញុំជួបព្រឹត្តិការណ៍ភារវកម្មហ្នឹងមកពីមុនខ្ញុំឮតែគេនិយាយថា ភារវកម្មនៅអឺរ៉ុបនៅប្រទេសបារាំងនៅប្រទេសអង់គ្លេសនៅនេះប៉ុន្តែដល់បន្ទាប់ពីជួបហេតុការណ៍ខ្លួនឯងមកខ្ញុំទទួលអារម្មណ៍ថាតើស្ថានភាពនឹងវាយ៉ាងម៉េចហើយធ្វើឲ្យយើងនឹងទៅពេលដែលយើងធ្វើដំណើរទាំងអីនេះគឺយើងតែងគិតដល់រឿងហ្នឹងនិយាយទៅគឺមានអារម្មណ៍ភ័យខ្លាចហ្មងហើយក៏ត្រូវប្រុងប្រយ័ត្នប្រតិកម្មការប្រុងប្រយ័ត្នផ្ទាល់ខ្លួនរបស់យើងហ្នឹងណាតែពេលយើងនៅក្នុងពងមនុស្សច្រើន
ជាមួយនឹងការធ្វើកម្មវិធីជីវរស់នៅគឺធម្មតាគឺធម្មតានៅមកការទៅនឹងមានកម្មវិធីអីហ្នឹងក៏ប៉ុន្តែគ្រាន់តែថាមើលទៅតាមស្ថានភាពដែរថាតើកម្មវិធីនឹងយ៉ាងម៉េចហើយយើងចូលរួមយ៉ាងម៉េចគឺបន្ថែមការប្រុងប្រយ័ត្នជាមួយឆ្ងាយខ្ពស់នៅនេះហ្នឹងតាមពិតគេមានកម្មវិធីការប្រគំតន្ត្រីហើយគេមានកម្មវិធីដូចជាការទទួលប្រធានបទបរិញ្ញាលោកម៉ាក់ខុងហ្នឹងក៏អញ្ជើញមក ចិនបានប្រកាសឲ្យដឹងនៅថ្ងៃសុក្រនេះថាខ្លួនបានធ្វើការតវ៉ាតាមផ្លូវទូតជាផ្លូវការទៅកាន់ប្រទេសមួយចំនួនរួមមានអាមេរិកបារាំងនិងអាល្លឺម៉ង់ព្រមទាំងទៅកាន់អង្គការសហប្រជាជាតិផងដែរក្រោយពីពួកគេបានធ្វើការបរិហាររិះគន់រដ្ឋាភិបាលក្រុងប៉េកាំងជុំវិញការស្លាប់របស់ជាលីភីនូបែលសន្តិភាពលីសាពូចិនត្រូវរងការរិះគន់ខ្លាំងចំពោះរឿងបដិសេធមិនផ្ដល់សេរីភាពពេញលេញឲ្យលីសាពូអាចចេញទៅព្យាបាលជំងឺនៅបរទេសបាន
នៅក្នុងសេចក្តីថ្លែងការណ៍ដែលបានបង្ហាញនៅការមិនសម្រេចចិត្តដែលចិនមិនបានផ្ដល់ការថែទាំជាបានត្រឹមត្រូវហើយទុកបណ្ដោយឲ្យជ័យលីភីនៅឯសន្តិភាពនេះត្រូវធ្លាក់ខ្លួនឈឺធ្ងន់ធ្ងររហូតដល់ស្លាប់បែបនេះការបរិហាររីគុណធ្ងន់ធ្ងរបែបនេះក៏មានដែរពីសំណាក់រដ្ឋាភិបាលអង់គ្លេសដែលរដ្ឋមន្ត្រីការបរទេសបានលើកឡើងថាវាគឺជាកំហុសឆ្គងដ៏ធំមួយដែលរដ្ឋាភិបាលចិនជជែក មិនព្រមអនុញ្ញាតឲ្យលោកលីស៊ីពូចេញទៅព្យាបាលជំងឺនៅឯបរទេសដូចគ្នាដែរចំពោះរដ្ឋាភិបាលអាល្លឺម៉ង់ដែលរហូតមកទល់នឹងថ្ងៃពុធគឺមួយថ្ងៃមុនលោកលីស៊ីពូទទួលមរណភាពអាល្លឺម៉ង់នៅតែបន្តទាមទារដល់ទូតឲ្យចិនបង្ហាញនូវកាយវិការមនុស្សធម៌ហើយអនុញ្ញាតឲ្យលោកលីស៊ីពូចេញទៅព្យាបាលជំងឺនៅក្នុងប្រទេសអាល្លឺម៉ង់លោកស្រីអង់ហ្គេឡាម៉ាកែលប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ បានលោកសាសាផងដែរដោយលោកលីស៊ីពូដែលបានចាត់ទុកលោកថាជាវីរៈបរិសុទ្ធនៃប្រជាធិបតេយ្យនិងជាអ្នកតស៊ូប្រកបដោយភាពក្លាហាននៅក្នុងការការពារសិទ្ធិមនុស្សលោកអានតូនីយ៉ូគូតេសអគ្គលេខាធិការអង្គការសហប្រជាជាតិវិញបានត្រឹមតែសម្ដែងនូវភាពសោកសៅនឹងការចូលរួមមរណទុក្ខចំពោះកុំគូសាក៏ប៉ុន្តែលោកមិនបានរិះគន់ចិនចំពោះការមិនអនុញ្ញាតឲ្យលោកលីស៊ីពូចេញទៅព្យាបាលនៅបរទេសនោះទេ ដូចគ្នាដែរចំពោះប្រធានាធិបតីបារាំងនិងអាមេរិកដែលនៅជាមួយគ្នាពេញមួយថ្ងៃកាលពីម្សិលមិញតែមិនបញ្ចេញយោបល់អ្វីទាំងអស់ជុំវិញការស្លាប់របស់លោកលីស៊ីពូនេះផ្ទុយទៅវិញទាំងរដ្ឋមន្ត្រីការបរទេសបារាំងនិងរដ្ឋមន្ត្រីការបរទេសអាមេរិកសុទ្ធតែបានទាមទារឲ្យចិនធានាឲ្យបាននូវសិទ្ធិសេរីភាពពេញលេញចំពោះភរិយា
nâng sạch nhé rồi bà lộ lý xưa bồ. Bởi cho mốc nâng ca tìm tia nâng ca rì con ổ thằng ní, chân bàn xoay tọp tư vĩnh đào cầm hắn, để bàn bàn chạy xa chỉ thông mà đoàn tiết tháp tên ổ ní, cứ xót ta chỉ kết ca bà tê khổ rồi bà chân, đá bà tê đổ tế mân tử lụ đáy chô mộc chú rì chết nụ tì. Rồi tháp tên bà krong bì căng, có bàn bò rì hà rì con dàng chạc đáy phòng đáy chú bộ kà nạ kà mạ tì kà nô bèl, đồ bàn lực láng thạc ca sầm rạch bắt đo rộng vào nô bè xoan tiệp hiệp, đo mà nụ đưa chì lộ liệt sư bố, vì cư chì ca phương phụ tối tôn nâng cố đá nì biên rộng vào nô bè, hào vì cư chì ca bỏ mát đồ thôn thông mua chùm bộ biên rộng vào nì. Có phần thái, à đất bật thiên cả nạ kà mạ tì kà nô bè bàn xoay tòa mở vấn thạc ca to su nằm bầy sức mà nụ, vì cư chì phạm mua nì ca bằng bài nằm bầy xoan tiệp hiệp, đài xạ xăm nâng tụ tụ bán nơi biên rộng vào nô bè xoan tiệp hiệp. Chubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krong Prasianuk ning Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ច្បាប់តាទីនេះលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនឯកសារភារៈនៅថ្ងៃនេះភារៈបានសម្ភាសន៍លោកច័ន្ទសផលលោកលើកឡើងថាកសិផលមួយចំនួនធំអាចនឹងជួបបញ្ហាដំណ័យខណៈដំណ័យស្រូវនឹងងើបឡើងវិញក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជំនាញបានអន្តរកម្មពីក្រុមស៊ិនសូលីណានាទីបានជួបការរបស់យ
ប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកច័ន្ទសុផលអ្នកសេដ្ឋកិច្ចឯករាជ្យនិងជានាយកមជ្ឈមណ្ឌលសិក្សាគោលនយោបាយឆ្លើយតបនឹងសំណួររបស់សឹងភារៈលោកច័ន្ទសុផលបានកាត់សម្គាល់ថាកសិផលរបស់ប្រជាកសិករមួយចំនួនធំអាចនឹងជួបបញ្ហាពិបាកប៉ុន្តែតម្លៃស្រូវអាចងើបឡើងវិញលោកបន្តថាប្រសិនបើតម្លៃកសិផលនៅតែបន្តធ្លាក់ថ្លៃនោះនឹងធ្វើឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់សេដ
Sương Phi Rẹ, Nâng Lục Chân Sập Hàl. លោកលោកស្រីនិងកញ្ញាកាលពីថ្ងៃម្សិលមិញនេះប្រជាពលរដ្ឋនៅក្នុងស្រុកកំរៀងខេត្តបាត់ដំបងបានលើកគ្នាតវ៉ាផ្លូវដើម្បីឲ្យរដ្ឋាភិបាលក៏ដូចជាអាជ្ញាធរមូលដ្ឋានជួយរកដំឡៃកសិផលសមរម្យណាមួយសម្រាប់ពលរដ្ឋហើយនៅថ្ងៃទី14ខែកក្កដានេះគឺអភិបាលខេត្តបាត់ដំបងក៏បានឲ្យដឹងថាឱកាសកំពុងតែប្រជុំរកដំណោះស្រាយជួយកសិករចំពោះរឿងដំឡៃកសិផលនេះ សម្រាប់កម្ពុជាបញ្ហាដំឡៃកសិផលគឺមិនមែនជារឿងថ្មីនោះទេពោលគឺតែងតែកើតមានឡើងស្ទើរតែរៀងរាល់ឆ្នាំជុំវិញប្រធានបទនេះខ្ញុំបាទជួបសម្ភារលោកច័ន្ទសុផលជម្រាបសួរលោកច័ន្ទសុផលបាទអាចជាសំណួរដំបូងរបស់ខ្ញុំថាតើមូលហេតុអ្វីបានជាដំឡៃកសិផលរបស់ប្រជាកសិករនឹងតែងតែធ្លាក់ថ្លៃពេលដែលពួកគាត់ផលិតបានបាទ បាទបើយើងមើលជារួមក្នុងប្រមាណឆ្នាំមកនេះគឺ2-3ឆ្នាំមកនេះកសិផលនៅទូទាំងពិភពលោកតែចុះតែម្ដងម្ដងមកទៅលំដំណាក់មួយគឺថយចុះតែម្ដងបាទហើយបាទបើឡែកកសិផលខ្លះក៏មិនជាអីដែរអាចថារៀងក្រាន់បន្តិចដូចជាស្រូវបច្ចុប្បន្ននេះ อาจจะเรียนก่อนเป็นติดด้วยเชื้อสายสายปัจจุบันนี้อาจจะเริ่มนั่งคลายเป็นหอยคือสู้ก็เรียนเริ่มนั่งคลายประมาณคลายกลองมาหนึ่งได้ตอนเรียนจะเป็นติดยังรู้ยังจังสำหรับคลายได้ท่าคลายกระสอบมือจุดนุ่นทมคือเรียนกระสู้สายลงอเมริกไฮลังสันได้ ពោតគឺវារត់ទៅតាមតម្លៃទីផ្សារអន្តរជាតិបាទដូច្នេះថាតើរដ្ឋាភិបាលឬក៏ស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាគួរតែមានដំណោះស្រាយសមរម្យបែបណាមួយចំពោះបញ្ហាតម្លៃកសិផលរបស់កសិករនៅពេលនេះបាទបាទដំណោះស្រាយនៅក្នុងទីផ្សារសេដ្ឋកិច្ចសេរីគឺអាចចែកជារយៈពេលខ្លីរយៈពេលមធ្យមនិងរយៈពេលវែងរយៈពេលខ្លីគឺមានតែអន្តរកម្មភ្លាមៗមើលយើងមើលថា ที่ซาปัจจุบันเรียนเรียนตำนาการสู้หาดินในตำนาการเราจะได้หาดินในเรื่องเรียนเรียนแรงเรียนปัญหาในทางตรงไปในที่ข้างหน้ามวยที่เชื่อต่อกัน
ก็เป็นจํานวนคลังจริงๆบ่าอันนั้นยังจะมือจะมาสั้นให้มันสั้นเชื่อคืนถ้าปัญหาการปีศาจมันเป็นปัญหาเป๊ะคือเรียนเนี่ยลูกเนี่ยเป็นปัญหาทางมาทีนี้เราดูจารณาบ่าสั้นจะไปช่วยรักษาสกอร์ถ้าช่วยนาวิทยามาเรียนวิธีช่วยดัดตัวช่วยนายประหยัดช่วยดัดตัวนั้นคือที่อาจมือรักษาสกอร์นั้นแต่ก็คือก็ขาดแคลนได้รอดกู ตามเชื่อวันอย่างนั้นหรือไม่เอาเลือกเรียนปัญหาการเป็นคลังการเก็บเลยอากาศกรณ์ทุกที่เฮาในชอบจำนวนสอประจานเรียนเลยสองแปดทุ่มทุ่มจึงตระเตอร์เป็นลานไอ้สายไฟเฮาการปิดแค่ไอ้ชั่งได้จำนวนบ้านผู้การประกันไปแต่งจำนวนชั่งครับจำนวนชั้นชั่งครับจำนวนเป็ดชั่งครับห้ายังคือไปคือเยอะกับกระดาษจำนวนชั้นชั่งครับจำนวนเป็ดชั่งครับห้ายังคือไปคือเยอะกับกระดาษจำนวนชั้นชั่งครับจำนวนเป็ดชั่งครับห้ายังคือไปคือเยอะกับกระดาษจำนวนชั้นชั่งครับจำนวนเป็ดชั่งครับห้
ដោយសារតែលោកបញ្ញាបានលើកឡើងអំពីព័ត៌មានទីផ្សាដូច្នេះខ្ញុំចង់បន្តសួរថាតើចំពោះលោកផ្ទាល់លោកយល់ថាការបង្រៀនកសិករឲ្យគាត់ជួលដឹងពីតម្រូវការទីផ្សាឬក៏ដូចជាថាព័ត៌មានទីផ្សាហ្នឹងគឺជារឿងចាំបាច់ទេសម្រាប់ពួកគាត់ឲ្យថាតើរដ្ឋាភិបាលហ្នឹងគួរតែដោះស្រាយបង្រៀនពួកគាត់ហ្នឹងតាមដោយរបៀបណាបាទ បាទកសិករគឺខ្ញុំយល់ថាតែងតែចង់ដឹងហើយថាតើដាំដំណាំអ្វីមួយនៅពេលនេះតើវាថារដូវនេះគួរដាក់អីខ្លះក៏អាចដាំពោតឬដាំស្រូវឬដាំដំឡូងហើយប្រហែលតិចហើយក៏ដាំអីផ្សេងហើយតែងតែចង់ដឹងអំពីព័ត៌មានទីផ្សារបាទកសិករកាន់តែធំដែលគេ23 30 40 50 ទៅតាមតែយ៉ាងយ៉ាងមែនតើហ្នឹងហើយពេលចឹងតែមានព័ត៌មានច្រើនជាង កសិករខ្នាតតូចដែលមានតែកលាស់មួយហាត់ហ្នឹងអញ្ចឹងខ្ញុំយល់ថាព័ត៌មានទីផ្សារនេះជារឿងចាំបាច់ហើយបើសិនជាកសិករដល់ទៅរាប់លាននាក់វាជាបញ្ហាប្រឈមមួយដែរមិនដឹងថាធ្វើយ៉ាងណាឲ្យកសិករជួបជាទាំងអស់គ្នាហើយស្រុកគេវិញគេច្រើនតែឲ្យកសិករខ្នាតតូចរួមគ្នាជាសហគមន៍ជាសហគមន៍ដើម្បីមានមេមានកោយដើរប្រជុំ ច្រើនចូលសម្បត្តិបានឬសម្បត្តិផ្សេងផ្សេងអញ្ចឹងទៅហើយនឹងជាព័ត៌មានតតគ្នាទៅដល់សមាជិករបស់ខ្លួនទៅបាទហើយការកសាងជាក្រុមឬជាបណ្ដាញឬជាសហគមន៍ថ្មីជាមកគុំថ្មីនេះសំខាន់ណាស់ណាខ្ញុំយល់សំខាន់ណាស់ដើម្បីឲ្យយើងមានព័ត៌មានច្រើនគ្រប់គ្រាន់ផងនិងដើម្បីឲ្យមានព្រៀតផងនៅក្នុងការទិញដូចជាទូជាយើងទិញច្រើនទៅយើងមានទម្ងន់ จอจ่าไฟมันออกจริงจี้กันจังได้แต่ยังเป็นสมองมาดองสหคมยังชักเรียมร้อยคือสาปีร้อยคือสาโจ้ได้ยังไอ้สมองเกมเอาจอจ่าไฟมันทูมาให้ใช้อันเป็นไปยังไงยังไอ้ใช้ไปบังทูไฟนั่นเลยยังมันใจมาเจ็บตอนเปลี่ยนมันลุ้นใจวิ่งไปยังไงยังไอ้การบังปุ้งเดินเคลียร์ยังรักษามันต้นเพียบอ่อนเลยยังไอ้จอจ่าจะบุญเนี่ยติ้งถ้ายังมีประมาณปอนด์ตอนยังมันต้องสหคมยังเดี๋ยวนั่นแหละติ้งก็คือสบายใจไหมบ้าง กมังติ้งยังยืนการเป็นยีสมาลองที่สหกัสกอขนาดโตจิตเจ้าประเทศก็ยืนเรียนบ้านตอนแต่ช่วยการจิตกรมมาจิตสหกุมกิจกรรมบ้านกัสกอขนาดทมทมก็จะเป็นแบบทุกที่ก็จะเป็นแบบเรียนอะไรจังเป็นเรียนเชียวบาย
រកកិច្ចសន្យាឬរកទេសិក្សាពីហានិភ័យទីផ្សារឬក៏ប្រេមៀមអ្នកកំងស្ទិញមានអីជំនុំអញ្ចឹងហើយបើសិនជាគេខាតក៏មិនជាអីដែរទៅគួរជាច្រើនគេចំណាក់ទីគ្រាឬក៏អ្នកមានទៀតផងលោកចាន់សុផាតប្រសិនបើបញ្ហាតម្លៃកសិកម្មកសិផលរបស់ប្រជាពលរដ្ឋនៅតែបន្តកើតមានតើបញ្ហានេះនឹងបង្កទៅឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចកម្ពុជាបែបណាបាទ ในกีคริสตานมีเกลือหนึ่งโถทำไมเยอะโมอ่ะที่วอร์จักรีก็สกัดน้ำดอกหรืออะไรที่มันจะได้เป็นได้ฉันมันเป็นอากาศที่พอจับปลายเทียบตัวบ้านนึงเราจะโดนตองเตะใช่ไหมตลอดมาปีเดียวชั่งตลอดมาบางยังเคยท้าเลียนจะมาสลบกับการในไทยอันนี้ดอกเตยเลียนเนี่ยหรือเกี่ยนเลียนเนี่ยนั่งก็จะจะมาด้วยนะก็ได้ได้บ้านบอกปีเกิดที่พอบ้านจับปลาย ไปบนชั้นมองนี่คือดันเนกาการติดชั้นมันใส่ออเดอร์มาคือแคลคลายมันไปเยอะไงเป็นเซนเซนการเช่นไงบ่ฉันตาเนื้อเป็นอนาคตของมุกที่เราปีไปชั้นของมุกที่ต้องอ่านดับไลก์การเสพพอระบบปีชีการเสพก่อนต้องอ่านชัดตาวีหนึ่งเนื้อตีบเทียนหรือก็ยังไม่มาตามการเสพก่อนบ่ลูกบ่ถ้าตามเช่นบ้านเยอะคือได้ตอนเดือนมิถุนายน ผลิตภัณฑ์มันจะเริ่มทำอาจิบะแต่ตอนนั้นเชื่อเรื่องอะไรแต่ใช้จากนั้นมันจะตกตาตราตกหรือก็ตกฟรายจุดตกนั้นเราจะตกเรียนตอนก็ตลอดมองฟังจะเป็นจริงอ๋อใช้กระจับตามยุบบางไฟบนหมดตอนเชื่อเหมือนเดิมแล้วนะมันก่อนตอนแต่เพื่อเอาจำลองก่อนในที่เป็นผลิตเรื่องทางเป็นหลักๆเอาจำลองเติมจุด ซึ่งเชิญเหนือนั่นก็เริ่มนำเป็นคลาสไนมาไอ้ในระดับสมบุกนี่คือเป็นการหนึ่งบาทออกจำนวนเองเป็นชั่งคราวที่แต่ใครจะไอ้เจ้ยมันจะเป็นเรื่องเสียบบาทบาทต่างกับที่ชั่งไปได้แต่จุดตัวเร็จตามการศึกษาเราเนี่ยคือมีเงินสังคมทางไลน์เงินปุ๊บโดยชั่งปีเดียวชั่งบนเดย์มันเป็นไปถึงไลน์มันเป็นการจับบอลเวียดเตี้ยเชียงชั่งบนแบบต่อไปหาจุดใบดอง แต่ก็เราไปชั่งมนต์มนต์นั่งเวลาปุ๊บเก็บไม้ยังไงแต่หลายขั้วกับตัวแล้วที่ว่าเกิดจำนวนมันฟังมันเงี้ยอย่างเงี้ยมันเร็วลายชายขั้วฟังเราตีไปชั่งมันเด็ดแล้วมีเวลาเราอีกพอมาหน้าวิ่งบ้านก็มันจำนวนอันนี้จำนวนมากก่อนมันจำนวนจานบ้านแต่สู้เรื่องเริ่มลายวิ่งอะไรก็จบไปฝั่งไหนบางเช่นเชื่อทางมันแคบไฟฟังโดยตีชั่งมันเด็ด ตำรวจที่การปิดปากเราเนี่ยคือเนี่ยไตรเนี่ยการเทียบชันเราเนาะในอเมริกาการเทียบออมหน่อยพอมาจึงล้วนก็คือเอาไปหลับตัวดันอ๋อหายใจก็หลับเทียบตัวจากใจใบบนชั้นมาหายหลับใจเทียบอย่างนั้นเป็นเช่นนั้นเป็นบางวายที่การเป็นตำรวจแบบไปเคยตำรวจเนี่ยมาเป็นตัวเป็นตัวเป็นเป็นเทียบ ยังตำรวจมาตำรวจเทปตะการเทปสมาธิตำรวจมาตำรวจนักปฏิบัติการช้างช่วยตำรวจการตำรวจถอดจับยังตำรวจก็จะเปลี่ยนนะจะไฟฟังเกี่ยวกับเปลี่ยนยังตำรวจยังตัวจิตติบะสำคัญไหมความอาชีพอาชาเรื่องเรื่องรีดอ่ะใครเลยการที่ครั้งแบบเรียนคือการรู้ตัดตัวพอสำนักมาเรื่องไหน การบินที่นิสสหกาโอปทอมดอยแกมโปรบิโอติกเจียพลัตพอลทอมชิดมารอยพิโรยมีประสิทธิภาพขั้วโดยสกปรกโดยจะช่วยสำรวจการรุมเรียอาหารบำบัดสเตรสเฟอร์อาปิซาบายบ้านสำรานลุสรุลนั่งบำบัดการชื่อสันหลักแกมโปรบิโอติกเจียพลัตพอลไปเปิ้มหนึ่งคอนฟิเรลหาใจใจดาวกรมหุ่นดีเคเอสเอชภาคเฟจิโพชินิทานบำราอาหารขมิ้นชิดบิเจนดมโบเกบังอ้อในกัมพูชีนั่งเจียกันหลายบังการมาตะเพียบสหกรณ์เพียบได้กูปนิจกรรมระบบโลกเนี่ยซานอฟีเจียกรมหุ่นเอาสดชิดโมเก
ដែលមានអត្តមាននៅកម្ពុជាជាងសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ សូន 12 568 143 និង 012 568 នៅក្នុងនាមជាភ្ញៀវកិត្តិយសនៅក្នុងក្បួនព្យុហយាត្រាបុណ្យជាតិបារាំង14កក្កដាពីព័ន្ធ13ជំនាញព័ត៌មាននេះមានបាត់អន្តរាគមន៍ពីព្រំសិនសូលីណាជំរាបសួរសូលីណាជំរាបសួរសផាន់ សូលីណានេះគឺជាលើកទី1ហើយដែលទីហ៊ានអាមេរិកនៅក្នុងនាមជាភ្ញៀវកិត្តិយសបានបើកវគ្គក្បួនព្យុហយាត្រាបុណ្យជាតិបារាំងនៅក្នុងទីក្រុងប៉ារីសគឺដើម្បីរំលឹកខួប100ឆ្នាំដែលទីហ៊ានអាមេរិកចូលជួយបារាំងនឹងអង់គ្លេសប្រឈមនឹងអាល្លឺម៉ង់នៅក្នុងសង្គ្រាមលោកលើកទី1ដូច្នេះខ្ញុំចង់សូមឲ្យសូលីណារំលឹកហេតុការណ៍នេះបន្តិចបន្តិច មុននឹងឆ្លើយសំណួរសូមបញ្ជាក់សិនសុភ័ណ្ឌថាបារាំងអញ្ជើញលោកដូណាល់ត្រាំនិងទាហានអាមេរិកចូលរួមថ្ងៃបុណ្យជាតិដ៏បុណ្យកក្កដានេះគឺមិនមែនដើម្បីបង្អួតមុខមាត់បារាំងអីទេការអញ្ជើញទាហានអាមេរិកនិងប្រធានាធិបតីអាមេរិកជាភ្ញៀវកិត្តិយសសម្រាប់ឆ្នាំ2017នេះគឺបារាំងគ្រងទុកមុនតាំងពីមុនពេលអាមេរិកបោះឆ្នោតប្រធានាធិបតីឆ្នាំ2016ម្ល៉េះវាជារឿងធម្មតាដែលលោកដូណាល់ត្រាំត្រូវចូលរួមពិធីបុណ្យជ
ឆ្នាំ 1989ប្រធានាធិបតីអាមេរិកจอร์จบุชក៏ធ្លាប់ចូលរួមបុណ្យជាតិបារាំងដែរឆ្នាំ 2002អាមេរិកក៏ធ្លាប់ចូលរួមដោះហែក្បួនយោធាបារាំងដែរ សង្គ្រាមលោកលើកទី1កើតឡើងពីឆ្នាំ 1918ដល់ឆ្នាំ 1918អាមេរិកបានបញ្ជូនទាហានពីលានអ្នកចូលមកបារាំងអាមេរិករៀបរៃចិត្តច្រើនសហព័ន្ធមុននឹងសម្រេចធ្វើសង្គ្រាមប្រឆាំងអាល្លឺម៉ង់ព្រោះអាមេរិកចង់ប្រកាន់ជំហរអព្យាក្រឹតមិនបង្កចំនួនជាមួយគេទេហើយម្យ៉ាងទៀតអាមេរិកមានដែនដីនៅឆ្ងាយពីទ្វីបអឺរ៉ុបដែលកើតសង្គ្រាមលោកលើកទី1នេះការនោះទាហានអាមេរិកទៀតសតក៏មិនសូវជាមានច្រើនប៉ុន្តែដោយសារតែអាល្លឺម
ដែលមានបីប្រទេសគឺមានបារាំងអង់គ្លេសនិងរុស្ស៊ីការចូលរួមជួយនេះហើយធ្វើឲ្យទាហានអាមេរិកនិងទាហានបារាំងមានទំនាក់ទំនងយោធានឹងគ្នា កត្តាពីឆ្នាំ1917មកគឺមួយសតវត្សរ៍ហើយដោយសារអាមេរិកបានចូលរួមជួយបារាំងនៅអង់គ្លេសនេះហើយទើបការប្រយុទ្ធប្រឈមនឹងអាល្លឺម៉ង់បានកើនឡើងខ្លាំងឡើងវិញក្នុងសន្និសីទសារព័ត៌មានម្សិលមិញប្រធាននាយកប្តីអាមេរិកដូណាល់ត្រាំបានរំលឹកពីទំនាក់ទំនងយោធាដ៏យូរអង្វែងរវាងអាមេរិកនិងបារាំងលោកត្រាំរំលឹកឡើងវិញពីការបាត់បង់ជីវិតជនជាតិអាមេរិកជាមួយសារអ្នកក្នុងសមរភូមិទាហានអាមេរិកដែលបានចូលរួមសង្គ្រាមលោកលើកទី1ត្រូវ
ដែលថាអាមេរិកបានសាបប្រោះវប្បធម៌ខ្លួននៅអឺរ៉ុបចាប់ពីមានសង្គ្រាមលោកលើកទី1នេះឯងចាសសូលីណាអាមេរិកមានឈ្មោះល្បីដោយសារតែចូលរួមជួយកម្ចាត់ទីហានអាឡឺម៉ង់តែលោកដូណាល់ត្រាំទទួលស្គាល់ថាប្រវត្តិសង្គ្រាមលោកលើកទី1នេះមិនសូវត្រូវបានគេចាប់អារម្មណ៍ទេហើយបើរំលឹកពីប្រវត្តិទីហានស្បែកខ្មៅអាមេរិកដែលចូលរួមសង្គ្រាមលោកលើកទី1កាលនោះក៏ត្រូវអាមេរិករើសអើងនៅក្នុងជួរទីហានដែរ ទាហានស្បែកខ្មៅអាមេរិកដែលចូលរួមប្រយុទ្ធក្នុងសង្គ្រាមលោកលើកទី1រងការរើសអើងមិនសូវបានគេយកចិត្តទុកដាក់ក្នុងជួរទាហានអាមេរិកទេដូចយើងដឹងអញ្ចឹងសង្គមអាមេរិកមានបញ្ហាទាក់ទងនឹងការរើសអើងពណ៌សម្បុរនឹងហើយតាំងពីដើមមកទាហានស្បែកខ្មៅអាមេរិកមានចំនួន 300,000 ប្រាំពីរមឺនអ្នកក្នុងចំណោមទាហានអាមេរិកដែលចូលរួមសង្គ្រាមលោកលើកទី1ហើយមានពីសែនអ្នកបានចូលរួមប្រយុទ្ធក្នុងដីសមរភូមិបារាំងទាហានស្បែកខ្មៅអាមេរិកត្រូវបានបញ្ជូនចូលទៅកងទ័ពបារាំងកាលនោះគឺអាចដោយសារការរើសអើងនេះដែរប៉ុន្តែក៏មើល ងាយពួកទាហានស្បែកខ្មៅនេះអីសោះទាហានស្បែកខ្មៅទាំងនេះពូកែណាស់សុផុនពួកគេប្រយុទ្ធស្វាញ់ក្នុងរូងក្រោមដីពួកគេអាចស៊ូទ្រាំក្នុងសមរភូមិរហូតដល់100កែ 61 ថ្ងៃជាប់ជាប់គ្នានេះគឺជាពេលវេលាតស៊ូច្រើនបំផុតក្នុងប្រវត្តិទាហានអាមេរិកសំបីទាហានអាមេរិកស្បែកសក៏កោតខ្លាចពួកគេដែរដោយសារពួកគេនេះហើយទើបទាហានអាមេរិកមានគេឈ្មោះក្នុងសមរភូមិហើយត្រូវបានប្រជាជនអាមេរិកអបអរសាទរពេលត្រឡប់មកពីសមរភូមិ
ប៉ុន្តែក្រោយចប់សង្គ្រាមលោកលើកទី1រដ្ឋអាមេរិកមិនសូវជាបានផ្តល់រង្វាន់អ្វីធំដុំដល់ទាហានស្បែកថ្មីទៅនេះទេហើយទាហានខ្លះស្លាប់ទៅហើយក៏គេមិនសូវជានឹកនាឈ្មោះទៅទៀតទោះតែលោកអូបាម៉ាបានឡើងកាន់អំណាចក្នុងអាណត្តិមុននេះទើបមានការធ្វើកន្លែងរំលឹកឈ្មោះទាហានស្បែកខ្មៅម្នាក់ឈ្មោះថាហេនរីចនសុនដែលបានតស៊ូសម័យសង្គ្រាមលោក ថ្ងៃ6មេសាកន្លងទៅជាថ្ងៃខួបដែលសភាអាមេរិកបោះឆ្នោតឲ្យអាមេរិកចូលរួមសង្គ្រាមប៉ុន្តែឃើញថាអាមេរិកមិនសូវជារំលឹកខួបនេះធំដុំទេហើយលោកដូណាល់ត្រាំក៏មិនបានចូលរួមខួបនេះដែរលោកដូណាល់ត្រាំទទួលស្គាល់ថាប្រវត្តិសង្គ្រាមលោកលើកទី1នេះមិនសូវជាគេចាប់អារម្មណ៍នោះគឺមិនខុសទេអាចមកពីហេតុការណ៍រើសអើងទាហានស្បែកខ្មៅផងក៏មិនដឹងអ្វីដែលយើងដឹងគឺថានៅសហរដ្ឋអាមេរិកមិនសូវជាមានបញ្ចូលប្រវត្តិសង្គ
ដែលមានការទាមទារនិងការរិះគន់អស់ទាំងនេះ តែបើនិយាយពីសង្គ្រាមលោកលើកទី2ឬសង្គ្រាមវៀតណាមវិញសព្វនៅណាអ្នកណាក៏គេចាប់អារម្មណ៍មើលឃើញដែរសប្តាហ៍នេះមានគណៈកម្មការមួយនៅអាមេរិកកំពុងចងបង្កើតកន្លែងរំលឹកដល់ខួបសង្គ្រាមលោកលើកទី1នេះតែទំនងជាគ្មានចេញអ្វីជាក់ស្ដែងទេមើលទៅអរគុណសូលីណាចំពោះបទអន្តរកម្មនៅថ្ងៃនេះ បណ្ណាល័យបណ្ឌិតកែមលីស្ថិតនៅផ្ទះមួយល្វែងនៅក្នុងសង្កាត់ទួលសង្កែរាជធានីភ្នំពេញបង្កើតឡើងដោយយុវជនមួយក្រុមដើម្បីជំរុញការអាននិងថែរក្សាឈ្មោះអ្នកវិភាគកែមលីរហូតទៅបណ្ណាល័យកែមលីមានសៀវភៅមានឯកសារជាសំឡេងសម្រាប់ផ្ដល់ចំណេះដឹងដល់សាធារណជនសូមអញ្ជើញស្ដាប់បទយកការបស់អឹមណាវិន បណ្ណាល័យបណ្ឌិតកែមលីនឹងរួមគ្នាបង្កើតឡើងដោយក្រុមយុវជនមួយក្រុមដែលមានយុវជនគង់រយ៉ា ជាអ្នកព្រួយផ្ដើមជាដំបូងខ្ញុំចង់ដឹងថាគុំរយ៉ាមានមូលហេតុអីបានប្អូនបង្កើតបណ្ណាល័យបណ្ឌិតកែមលីនេះឡើងបាទអរគុណច្រើនបងបណ្ណាល័យបណ្ឌិតកែមលីនេះបង្កើតឡើងក្នុងគោលបំណងជាច្រើនទី1នោះគឺយើងបង្កើតឡើងដើម្បីថែរក្សាកេរ្តិ៍ឈ្មោះគាត់ក៏ដូចជាលើកតម្កើងនៃកេរ្តិ៍ឈ្មោះគាត់បន្តទៀត យ៉ាងណាហើយមានអ្នកប្រាជ្ញជាច្រើនណាស់ដែលគាត់បន្តពីគាត់បានលះបង់ជីវិតដើម្បីបុព្វហេតុបតិជាតិរបស់ពួកគាត់រៀងខ្លួនដើម្បីបុព្វហេតុមនុស្សលោកមកតែងតែមានគេថែរក្សាកេរ្តិ៍ឈ្មោះរបស់ពួកគាត់រៀងខ្លួនឧទាហរណ៍ដូចជាសូក្រាតអ្នកនរគ្នាប្រហែលជាធ្លាប់លើសូក្រាតហើយអាចថាជាបិតាទស្សនវិជ្ជានៅក្នុងភពលោកយ៉ាងហ្នឹងហើយបន្តពីគាត់ស្លាប់ទៅសិស្សរបស់គាត់ហ្នឹងបានបកើតនៅវិជ្ជាស្ថានសូក្រាតមួ
ខ្ញុំនេះគ្រាន់តែបង្កើតបណ្ណាល័យកែមលៃមួយនេះគឺវាតូចតាខ្លាំងណាស់ប៉ុន្តែនៅថ្ងៃមុខបើយើងមានលទ្ធភាពនិងសមត្ថភាពយើងនឹងប្រតិកម្មមកទៀតទី2តើតើជាមួយនឹងវប្បធម៌នៃការអានយើងឃើញថាវប្បធម៌នៃការអាននៅក្នុងប្រទេសកម្ពុជាយើងហ្នឹងវាស្ទើរតែបាត់បង់និយាយតាមត្រង់គឺស្ទើរតែបាត់បង់ប្រជាប្រដ្ឋតាំងពីវ័យចាស់រហូតដល់ក្មេង គាត់ពុំសូវចូលចិត្តអានសុភ័យឬចាប់អារម្មណ៍សុភ័យទេអញ្ចឹងវាធ្វើឲ្យចំណេះដឹងរបស់គាត់គួរទទួលបានទៅតាមនឹងដែរទី3នោះបង្កើតបណ្ណាល័យកម្លៃគឺដើម្បីចូលរួមតែលើកកម្ពស់វិស័យអប់រំបាទយើងបង្កើតបណ្ណាល័យមិនមែនបង្កើតតែដើម្បីអានមកមុខទេមិនមែនមកគ្រាន់តែអានទេគឺដើម្បីបង្កើតចំណេះដឹង ហើយមកយើងនឹងមានបង្កើតពីរបៀបផ្សេងៗទៀតដើម្បីធ្វើម៉េចឲ្យងាយស្រួលក្នុងការផ្ដល់ចំណេះដឹងដល់ពួកគាត់អញ្ចឹងអាចំណេះដឹងហើយនៅវិស័យអប់រំហ្នឹងគឺវាដើរទៅតាមគ្នាយើងចង់ធ្វើអញ្ចឹងបច្ចុប្បន្នកំពុងតែរៀបចំបណ្ណាល័យហើយឃើញសភៅនៅរាយប៉ាយហើយធ្នើដាក់សភៅអីកំពុងរៀបចំខ្ញុំចង់ដឹងថាមានសភៅប្រមាណហើយដែលប្អូនបានយកមកសម្រាប់ដាក់ ដល់ពេលនេះគឺយើងបានបើកប្រើឲ្យសាធារណជនចូលមកអានរយៈពេល2ថ្ងៃហើយអញ្ចឹងសុភៅដែលយើងដាក់រយៈពេល2ថ្ងៃដំបូងនេះគឺមានចំនួនជាង500ក្បាលហើយប្រហែលជាអាចមួយរយចំណងជើងឬក៏លើសមួយរយចំណងជើងហើយយើងកំពុងតែបន្តស្វែងរកស្នើសុំសុភៅបន្ថែមទៀតពីសប្បុរសជនតែក្នុងក្រៅប្រទេសដែលគាត់ចិត្តល្អក្នុងការបរិច្ចាគនៅសុភៅចាស់ចាស់ឬក៏សុភៅថ្មីដែលគាត់ទិញយកមកដាក់បណ្ណាល័យនេះគឺយើងស្វាគមន៍និងទទួលជានិច្ចហើយសុភ
สุพอบรมพลจัดสุพอทายสาสกุเพียบ
ពីតាមអង្គការមួយចំនួនដែលគាត់ធ្វើការតាក់ទងជាមួយនឹងសិទ្ធិមនុស្សចឹងរបាយការណ៍ដែលគាត់បង្ហាញសាធារណៈយើងបានស្នើសុំរបាយការណ៍នោះដើម្បីដាក់នៅក្នុងបណ្ណាល័យនេះទុកឲ្យសិស្សនិស្សិតគាត់ចូលមកស្រាវជ្រាវមានអីជាសេវាអីផ្សេងទៀតទេក្រៅតែពីសិទ្ធិអានដូចជាមានកុំព្យូទ័រមានអីឲ្យនិស្សិតស្រាវជ្រាវទេព្រោះខ្ញុំមកមិនឃើញមានកុំព្យូទ័រពីបីគ្រឿងដែរនៅនេះបាទជាការពិតណាស់ ដូចខ្ញុំបានបញ្ជាក់ចឹងថាបណ្ណាល័យនេះមិនមែនតែមានតែសិទ្ធិមុខទេជាងបកើតពីផ្នែកផ្សេងទៀតផ្នែកពីផ្នែកផ្សេងទៀតនោះគឺកុំព្យូទ័រនេះយើងមិនមានគ្រូបង្រៀនឬអីទេប៉ុន្តែកុំព្យូទ័រនេះយើងបកើតដើម្បីការស្រាវជ្រាវគឺយើងភ្ជាប់ជាមួយនឹងសេវាអ៊ីនធឺណិត ហើយបងប្អូនណាដែលគាត់អានមកអានសិទ្ធិឬក៏មកស្រាវជ្រាវឯកសារនៅក្នុងបណ្ណាល័យនេះតាមរយៈសុភ័យក៏រកមិនឃើញគាត់អាចប្រើអេឡិចត្រូនិក បាទគាត់ប្រើបច្ចេកវិទ្យាគឺយើងអាចស្រាវជ្រាវតាមGoogle តាមអីចឹងទៅពីព្រោះយើងមានកុំព្យូទ័រចំនួន5គ្រឿងប្រភេទ Desktop ដែលមានសេវាអ៊ីនធឺណិតលឿនសម្រាប់គាត់ធ្វើការស្រាវជ្រាវហើយមួយទៀតតទៅជាមួយនឹងបន្ទប់ស្ដាប់បន្ទប់ស្ដាប់នេះគឺយើងបង្កើតឡើងសម្រាប់ចាក់នៅបទវិភាគផ្សេងៗរបស់លោកមន្តិតកែមលី ក៏ដូចជាបណ្ឌិតផ្សេងទៀតក៏ដូចជាអ្នកវិភាគផ្សេងទៀតក៏ដូចជាព័ត៌មានណាដែលយើងចាប់អារម្មណ៍ថាវាបានផលប្រយោជន៍ទៅដល់ប្រទេសជាតិយើងអញ្ចឹងយើងចាក់ទាំងអស់ហ្នឹងសម្រាប់នៅក្នុងហ្នឹងអ្នកណាគាត់អានសុភ័យគាត់ចុះផ្នែកគាត់ចង់សម្រាប់បណ្ដាអញ្ចឹងគាត់អាចចូលទៅក្នុងបន្ទប់ហ្នឹងហើយគាត់ស្ដាប់ទៅបន្ទប់ស្ដាប់ហ្នឹងប្អូនមិនប្អូនដាក់ជាមញីឬក៏ដាក់ជាកុំព្យូទ័រអីម
vị sư đại của quạt ban châu tới phơi bọt bằng hang nên cạn lấy đại dương rô nước nóng YouTube video nước nóng khai thác của con internet đặt khơi chẳng dương nâng tới tới sông của quạt to bà hơi nhóm miên cùng rôm nâng sông rút thọt về đẹp chôn bao dương chẳng off nè đại ban lẽ bon chỉ vượt tăng vì sự may đa ơn và hốt mau cứ đập bay bỏ bài hát chia từng ao nến cứ dương nến tới sông rụt thọt quát hói dương do mà đặt tăng nơi không mà nà lại đi phòng này bần nà lại đi chung mùa bần nà lại bần đất cam lại đi ôn bàn miền bắc xa hơi lẽ cái nào thì sẽ cứ miền bọn vị thị rồi bọn lục cam lại chỉ sầm lên chỉ ấy những sự nghiệp chạm ơi nè để châu mà đo bần nà lại những sạp thì cái nước miền ấy chỉ lẽ cái nào thì sẽ tiết đời xa tại bần nà lại cam lại hơi miền ấy chỉ thì sẽ sự nghiệp lục cam lại đừng tiệt bạn chúng nói thì sẽ nó cứ đôi chia mình miền ở vậy trả ơn tiệt thế phần tai dương bọc bông ai cốt tục sầm rạp lúa nâng sầm rạp chạy trái sầm rạp nhận đại cốt bàm đó tiếng này bởi cốt mình miên chỉ thạp cá dương chạy trái dương chạy dương chun cốt bởi sân bởi cốt miên thạp cá tính dương lụa hơi cùng miên sập hơi phần này sập hơi lụa bằng đất cam lấy đi cứ dương lụa ở ai sầm rạp cùng sập bà nhờ bọn khám ái đại cốt chỉ nhận bọc bông sập hơi này là mây lụa nâng chạy trái chân bởi sân bởi của cốt màu ăn sập hơi thì ní còn ai trong tinh sập hơi thì dương lụa sập hơi còn con ta bơ cọ miếng thải cá dương nơi ta chun sập hơi nâng tạo còn ở đây và thôi đi nhung ban một trẻ chân giờ bậc cả lan cứ đồng bay thay đã sáng thế cho một bậc còn thôi bây giờ mình là tập hiếp tập kháng một tiết dương nâng và đấy ở căn là thông đôi dương đang hơi than ở cùng ruộng đại kỳ ruộng vừa chạy đây sự nghiệp luôn mình đất cạn lây nơi phun quạt nơi sau cầm nải quạt nó cứ kỳ miền bản nà lai kỳ miền cùng ruộng miền cả lại lục cà phê lục ấy Obama khác cả lại những bậc cao từ chiếc bàn nà lai từ chiếc cả lại cà phê đấy chứ bàn nà lai bọn ấy nhỉ ai rửa từ nóng rửa còn nơi từ đầm nà cà tiết rửa dằng mạch này bạn ở bàn nà lai này cứ miền thịt tăng nơi thịt con phun bình phần tai và dương miền là tập hiếp cứ dương một vài xa kha từ tăng khai chứ nơi phun bình cứ dương thở đặt thịt tăng môi ở chỗ nơi tiền này chứ miền này ta tụ bây từ bàn nà lai môi thời bàn bậc cao lang nơi cả lại nô rồi bỏ luộc mình đất cạn lấy không khai cả cái bàn nà lai này nơi tại đầm nà cà tại bà bàn nà lai này nơi tại đầm nà cà tại vì pru bàn nà lai này cứ miền thịt tăng nơi thịt con phun bình ông quân ông công thầy giả xin ông quân chào.
ស្ដាប់វិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង៨:០០នាទីតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មាន២ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណវិសាលនិងសិដ្ឋានដែលបានជួយបញ្ជាខាងផ្នែ